នីតិវិធីការនេះស្ដាប់សិនសេរីនៅពេលនេះយើងមានវាគ្មានកិត្តិយសគឺប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺអាដាមសំរងស៊ីហើយប្រធានបដរយើងនឹងចែកនៅពេលនេះថាតើអាដាមសំរងស៊ីមានប្រតិកម្មបែបណាចំពោះអាជ្ញាធរកម្ពុជាដែលតាក់ទងមកប៉ូលីសអ៊ីនតើប៉ូលដើម្បីចាប់បញ្ជូនអាដាមទៅកម្ពុជាវិញនោះបាទកាលពីថ្ងៃម្សិលមិញយើងឃើញអ្នកនាំពាក្យក្រសួងយុត្តិធម៌បានលើកឡើងថាគេបានតាក់ទងទៅប៉ូលីសអ៊ីនតើប៉ូលរួចហើយដើម្បីចាប់បញ្ជូនអាដាមសំរងស៊ីទៅកម្ពុជាវិញហើយខាងអាស៊ីចិនក៏បានតាក់ទងតាមសារអេឡិចត្រូនិកទៅខាងអ៊ីនតើប៉ូលដែរថាតើអ៊ីនតើប៉ូលមានចំណាត់ការបែបណាមកទល់ពេលនេះខាងអ៊ីនតើប៉ូលមិនទាន់ឆ្លើយនៅសំណួរនេះនៅឡើយទេហើយយើងនឹងរង់ចាំបន្តទៀតបាទយើងបានភ្ជាប់អាដាមសំរងស៊ីបានហើយខ្ញុំបាទសូមជម្រាបសួរអាដាមបាទអាដាមសំបើកไมค์ផងបាទខ្ញុំនៅតែមិនទាន់ឮអាដាមបាទដូចបាទថាខ្ញុំបិទមុននឹងបាទឥឡូវឮនៅបាទឮនៅឮហើយឮហើយបាទឮសំចេញអាដាមបាទជិះសួរបាទជំរាបសួរលោកទីនសាការីយ៉ាបាទបាទជិះសួរអាដាមបាទសុខសប្បាយបាទសុខសប្បាយអរគុណបាទបាទអាដាមបាទដូចចិនលូតបានរៀបរាប់អំបញ្ញមិញនេះបន្តិចហើយតើតើនឹងទស្សនវិជ្ជាផ្លូវច្បាប់ប៉ុន្តែកាហេតុផលចម្បងនៅខាងរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាគេបានតាក់ទងទៅនឹងខាងប៉ូលីសអន្តរជាតិអ៊ីនតើប៉ូលនឹងគឺហេតុផលដែលថាគេព្រួយបារម្ភអំពីសកម្មភាពរបស់អាយដាមតាក់ទងនឹងការប្រមាថព្រះមហាក្សត្រអីចឹងជាដើមហើយគេទាមទារឲ្យនាំអាយដាមទៅកម្ពុជាវិញអាយដាមជាសំណួរដំបូងតើអាយដាមមើលឃើញបែបណាដែលរដ្ឋាភិបាលចង់ចាប់ខ្លួនអាយដាមទៅកម្ពុជាវិញបាទអាយដាមមានប្រកាសបែបណាសំចេញបាទខ្ញុំយល់ឃើញថានេះជាឱកាសមួយដ៏ល្អដើម្បីយើងពន្យល់ពីអ្វីដែលហៅថាសង្គ្រាមចិត្តសាស្ត្រសង្គ្រាមចិត្តសាស្ត្រហ្នឹងគឺការប៉ុនប៉ងបង្វែរអារម្មណ៍ពីបញ្ហាពិតមួយគេបង្វែរឲ្យយើងទៅចាប់អារម្មណ៍រឿងមិនពិតឬរឿងអត់បានការនឹងអាចជាល្បិចអ្នកធ្វើនយោបាយខលខូចណាបើគេប្រឈមមុខនឹងបញ្ហាអីមួយដ៏ធ្ងន់ធ្ងរសម្រាប់គេធ្វើឲ្យគេខូចខាតផលប្រយោជន៍ឲ្យគេបាត់បង់កិត្តិយសដូច្នេះគេត្រូវតែលើករឿងមួយដើម្បីមកលុបរឿងអ្វីដែលគេកំពុងតែប្រឈមមុខរឿងពិតគឺលោកហ៊ុនសែនគាត់ទើបតែអាម៉ាស់ធ្ងន់ណាស់នៅចំពោះមុខតុលាការបារាំងដោយសារគាត់ចាញ់ក្តីខ្ញុំបាទហើយរឿងហុំជឿនេះទៅទៀតគឺលោកហ៊ុនសែនខ្លួនឯងណោះគាត់ប្រឈមមុខនឹងការចាប់ខ្លួនដោយប៉ូលីសអ៊ីនតើប៉ូលតាមសំណើរបស់តុលាការបារាំងនេះជារឿងពិតអញ្ចឹងហើយបានទន្ទឹមគ្នានេះទៅទីក្រុងភ្នំពេញគាត់ឲ្យក្រសួងយុត្តិធម៌អីគាត់នោះលើករឿងមួយដែលជារឿងអត់បានការជារឿងខ្ចលសុទ្ធដើម្បីបង្វែរអារម្មណ៍ថាឥឡូវគេចង់ចាប់សំរងស៊ីតែមែនទេគេចង់ចាប់ហ៊ុនសែនទេគេយកហ៊ុនសែនទៅកាត់ទោសហ្នឹងគេហៅថាសង្គ្រាមចិត្តសាស្ត្រជួនកាលយើងមិនសូវយល់យើងទៅបកស្រាយអារឿងផ្ដេសផ្ដាស់អារឿងអត់បានការដែលគេលើកឡើងដើម្បីបិទបាំងអារឿងពិតប្រាកដដែលជនប្រជាហ៊ុនសែននិងបកពួកគាត់កំពុងតែព្រួយបារម្ភឥឡូវរឿងពិតខ្ញុំចង់បញ្ជាក់ឲ្យច្បាស់នៅឆ្នាំ2023នេះមានរឿងសំខាន់ណាស់នឹងកើតឡើងទី1ច្បាស់គឺគេនឹងកាត់ទោសលោកហ៊ីងប៊ុនហៀងនិងលោកហ៊ុយពិសិដ្ឋពីបទរៀបចំអំពើភេរវកម្មនៅទីក្រុងភ្នំពេញថ្ងៃ30មីនាឆ្នាំ1997អានឹងច្បាស់ហើយសេចក្តីសម្រេចរបស់តឡាកាគឺចេញឲ្យចាប់ពីអ្នកហ្នឹងយកមកកាត់ទោសតែបើពីអ្នកហ្នឹងអត់មកក៏ត្រូវកាត់ទោសកំបាំងមុខដែរអាហ្នឹងជារឿងពិតដែលมันអាចបកកាយបាននៅឆ្នាំ2023រឿងពិតមួយទៀតដែលយើងដឹងពីស្រុកខ្មែរមកគឺលោកហ៊ុនសែនគាត់ចង់ផ្ទេរអំណាចឲ្យកូនគាត់ផ្ទេរអំណាចឲ្យកូនគាត់គឺគាត់ត្រូវតែចោះចេញពីតំណែងជានាយករដ្ឋមន្ត្រីពេលហ្នឹងគេចាប់លោកហ៊ុនសែនដែរព្រោះមែនតើត្រូវចាប់ហ៊ុនសែនទន្ទឹមនឹងហ៊ីងប៊ុនហៀងនឹងហ៊ុយពិសិដ្ឋតែដោយសារហ៊ុនសែនគាត់មានអភ័យឯកសិទ្ធិការទូត
Barang hai ta immunity diplomatic anh chia tầm lọt chia chấp bắp như chia chấp bắp ông ta kê mình ai chấp bộ cô na để miễn tu nị trí miễn đầm này chia promok rót rứ promok rót tháp bị bả promok rót tháp bị bả rứ để dụ rằng mình thấy cứ đôi khi này tờ la ca bà răng tranh thì ca chấp phân sai này ta rót tháp bị bả bà răng rầm lức ao tờ la ca bà răng tha chấp ở toàn ba này toàn tờ hôn sai có cho tranh pi đầm này chỉ để dụ rằng thấy sân tiếp chấp còn chẳng lẽ chúng ta pi pon và pay bay nè bởi à bay để được hôn sai còn ăn còn bạc cả còn thả còn đang cho tranh pi đầm này ở còn quá có cho tranh về na cứ Interpol cứ phải liên an toàn chết nâng chấp hôn sáng bất bạc cát chết lại bằng to bị ban chấp hình vận hiến nâng hơi bị sệt nâng chỉ riêng bất để thưa ai hôn sáng quạt ruồi và ram quạt ám mắt giờ các bạn quạt lược lang thả rất mà chấp xong rằng si ấy na vinh coi thơ anh nói chỉ sòng kêu chết là sao bà bạn ở con tràn bạn và luôn chỉ tìm thấy chấp bị mau trầm bay cần là để về bản tin này luôn nên đang có phần để sắp tam về chịu nâng nâng mình lưu cao xa được bao nhiêu tiền xem bắp luôn nên đang có phần để tôi xem tam Facebook YouTube xem mình chơi những bài to chơi mùi dương tôi xem bài to tiếp đại diện chơi trong pi cả này ở tháp thứ ba cam chia xem ai poli Interpol được poli ở đại diện nâng cứ chấp bị chưa nói đóng xong sẽ được cam chia mình anh đang miêu sát tha ở vậy đó là nhà thô cam chia vừa bài mình cái chỉ cả bật băng rồi có ca bằng vải bất cả đã là các ca bằng bàn tranh được ca chập bình chiếu đang có lẽ là hôn sai vì lúc cứ lôi mình hiến hồi bị sệt từ bình tì hay đó miệng sát than là ca bằng đang chập lôi hôn sai thay trước cái lôi bị ông này ai đó miệng sát mình than nơi năm pi pom mà thấy bay nâng là ca bằng đang bắt sau là ca nâng ta ai chạy bàn thế bằng được về nát hai nát hai nát bạn Asaika cầm nát ca đó thì chết pi sầm nặng chạy cầm bàn sẽ và cả hỏi tha thời do pi nặng nóng mọc cả tục trên thì ca chặt hả ta bữa pi nặng nóng nơi sờ ngon nơi sọc khmái ở hiên tranh này và để hiên tranh mọc và thế để biên đặt thị bây giờ tập tái cứ Interpol nâng chặt do mọc cả tục nóng ẩm nóng chấm pi quan và hay bay kê mình toàn cầm nắp khai ná thế và tại chắc bạc chia năm pi pon và pay bay còn mình ai ôm mình ai ở du bay đây chẳng cứ giang hỏi nhá pi nhé thời lang thời là cá đã bay cả tu hai ai miên mà đẹp thiết mà đôi khi bay cứ hôn sàn pe na hôn sàn đặt cho tranh pi đầm này nâng phải cho mốc đường ca cắt tu chồng pua mốc thời là cá bà rắn pi bắt ở kết hai ở mảnh mảnh này lộ tin Zakaria chúng mới viện thân mình muốn ban lược vì tuần để tí Interpol và lý Andra chuyện và lý Andra chuyện á thì tam chặt tay chôn ốc rết đã bẹp quan từ nâng khiết tạc cảm chôn ốc rết đã bẹp quan từ nâng ông bơ hê rì vẹc cảm bẹp quan từ nâng thùng vơ bắt ốc rết tiết được cả chuyên đô cương nhiên chuyên đô mà nu rư ông bơ bốc rồi đuôi không trông trí thông khiêm ác miên bẹp quan rương nâng na môi toàn là sao cái hôn sai nè, bẹp quan được à, khiết tật cam cả bẹp quan, phê thì bẹp cam cả bẹp quan, chuyên đô cương nhiên cả bẹp quan, ông bơ bốc lưới đào thôn thơ chỉ thi bằng phát cả bẹp quan, chẳng về khuyên miên hết phan ấy chặt nhom tê rương đi, rương kỉ để dọ mau để dê ao dương nâng dơ dơ trở lắm, hay xong xong bật chẹt thà rương để dọ bái nè, Interpol admin bẹp quan ấy tê, Interpol thì ắt dọ rương để dọ bái chỉ bị xét rương nhiều bài là nơi chỉ còn phong bình thì lực lang thang theo chế và mát sách ở nơi thời miền tô thời chập theo mà theo sau mình chạy thà theo luôn nơi bờ tây barang á bờ tây barang chỉ xa chỉ nạ rập bờ tây barang phải chia barat barang ban cắt cả có sách tăng pì chấm năm mười quan và bốn rưỡi cây sợi bảy đối với thì ở chỗ chất sách ấy cái cắt cả có sách cái bậc xa chỉ nạ rập và pram hai chắc cái miên sức sở rây thiếp để dây rương ấy được cái ai này dây bán này rương sạch mình sạch cho chất sạch mình cho chất sạch thì chiên từ cắt cả co sạch hơi kê mến thư thua thuộc bụng mình hình đã ra còn là dây trị tiên vì mà hạt sạch khá đã thua khó sạch con chung phố phải chia đẹp luôn ai nhé rồi chứ này rương này rương lơ cố của ai ở sầm nào lịch mà bạn ạ con này đồng đó là mình sao khẳng đàm chẳng cứ thật là ca bà răng bàn chênh để ca bằng cọp ở nôm luôn lộ hình mình hiến hay nâng lộ hồi bị sắp ca bị thay đi xam sắp khai thật nối cho năm bì bò mập hay mùi
ទោះយ៉ាងណាក៏ដោយឯដាមមានប្រសាសន៍ថាប៉ូលីសអិនតពលហ្នឹងនឹងមិននាំខ្លួនឯដាមទេដោយសារតែបទល្មើសយើងមើលបទល្មើសដែលគេកំណត់នៅក្នុងប៉ូលីសអន្តរជាតិអិនតពលមានចំនួន18បទល្មើសធំធំគឺបទល្មើសការប្រព្រឹត្តពុករលួយដាក់លើគេតែម្ដងការអក្រក់កម្មការសម្លាប់មនុស្សអញ្ចឹងជាដើមហើយនៅលើ website របស់ Interpol បច្ចុប្បន្ននេះដែលកម្ពុជាស្នើសុំឲ្យចាប់ខ្លួនហើយគេដាក់នៅលើ website គឺមានតែម្នាក់ទេជាស្ត្រីជនជាតិវៀតណាមតកតងនៅអំពើឃាតកម្មដែលប្រព្រឹត្តល្មើសនៅកម្ពុជាហើយស្នើមក Interpol សហការដាក់រូបថតនៅលើ website ហើយតាមចាប់ខ្លួនគឺមិនទាន់ឃើញមានឈ្មោះអ្នកណាផ្សេងទៀតទេទោះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអ្នកគិតថាការដែលរដ្ឋាភិបាលកម្ពុជាបានចេញតាក់ទងមកប៉ូលីសអ៊ីនតពលដើម្បីចាប់ខ្លួនអាយដាំជាការរំខានការងាររបស់អាយដាំទៅវិញទេបើយើងមើលទៅដូចជាករណីមនុស្ស2នាក់មុនហ្នឹងគឺយើងឃើញមានលោកសំសេរីហើយម្នាក់ទៀតលោកងួនសឿដែលលោកធ្លាប់បានផ្ដល់បទសម្ភាសជាមួយលោកជនជាតិបតកឡោមកហ្នឹងមុនពេលលោកស្លាប់ហ្នឹងថាលោកបានប្រឡំខ្លួនចូលកម្ពុជាហើយចេញមកដល់ទឹកដីថៃហើយពេលគេស្កេនប៉ាសពតទៅនៅ airport ហ្នឹងគេឃើញលោកនៅក្នុងនិវេសក្រហមមែនហ្នឹងក្នុង black list ដែលខាង Interpol តាមចាប់ហើយក៏គេឃាត់ខ្លួនមួយសន្ទុះឃាត់ខ្លួនមួយរយៈដែរហើយក្រោយមកគេបញ្ជូនលោកទៅប្រទេសបារាំងវិញអញ្ចឹងជាដើមលោកសំសេរីក៏ដូចគ្នាដែរគឺក្រោយពីឃាត់ខ្លួនហើយគឺគេបញ្ជូនទៅប្រទេសដាណាម៉ាកវិញជាដើមតើជាការបាត់បង់សិទ្ធិសេរីភាពមួយចំនួនទេសម្រាប់ឯកឧត្តមបាទខ្ញុំមិនដឹងករណី2អ្នកដែលលោកទីនសក្ការយាលើកឡើងអបាញ់មិញណាវាមានរឿងអីខ្លះស្មុគស្មាញខ្ញុំមិនដឹងទេអាចគេមានការសួរនាំដល់សួរនាំទៅវាអត់មានស្អីសំខាន់គេក៏ឲ្យវិលត្រឡប់មកលោកស្អីម្នាក់នោះឈ្មោះសោមសេរីគាត់មានសញ្ជាតិដាណាម៉ាកមកប្រទេសដាណាម៉ាកលោកងួនសឿមានសញ្ជាតិបារាំងឲ្យមកប្រទេសបារាំងវិញប៉ិនដាច់ខាតគឺតាថាបញ្ជូនទៅស្រុកខ្មែរទេតែចំពោះខ្ញុំអត់មានរឿងអីដែលអាចមានការសពិចសពិលពីព្រោះលោកងួនសឿលោកសោមសេរីនោះខ្ញុំមិនដឹងគាត់ធ្វើអីខ្លះទេតែចំពោះខ្ញុំចេញចូលប្រទេសបារាំងតាមចិត្តចេញទៅប្រទេសដទៃទៀតតាមចិត្តឲ្យទៅប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យដែលគេមានតុលាការឯករាជ្យអាទិត្យក្រោយនេះខ្ញុំនឹងទៅប្រទេសបែលហ្ស៊ិកទៅទីក្រុងប្រ៊ុកសែលទៅជួបជាមួយថ្នាក់ដឹកនាំអឺរ៉ុបហើយទៅជួបជាមួយនឹងតំណាងរាស្ត្រអឺរ៉ុបមកពី27ប្រទេសហើយប្រហែលថ្ងៃក្រោយខ្ញុំនឹងទៅសហរដ្ឋអាមេរិកដូចខ្ញុំមិនដែលមានអ្វីណាអ្វីខ្លះរឿងមករារាំងខ្ញុំក្នុងការធ្វើដំណើរអត់ដែលតតសោះបាទប៉ិនបើទៅស្រុកខ្មែរបើជិះយន្តហោះឆ្ពោះទៅប្រទេសកម្ពុជាមានក្រុមហ៊ុនអាកាសចរខ្លះគេបានប្រាប់ខ្ញុំថាលោកហ៊ុនសែនហាមឃាត់មិនឲ្យក្រុមហ៊ុនអាកាសចរគេដឹកលោកសាវរាស៊ីឯងទៅប្រទេសកម្ពុជាហើយបើហ៊ានដឹកលោកសាវរាស៊ីឯងគេអាចបាញ់យន្តហោះទម្លាក់គេអាចចាប់រឹបអូសយន្តហោះហ្នឹងបើចុះទៅដល់លើទឹកអាកាសយានដ្ឋាននៅកម្ពុជាគេអាចចាប់អ្នកបើកបោយន្តហោះដាក់គុកអញ្ចឹងក្រុមហ៊ុននោះខ្លាចអត់ហ៊ានដឹកខ្ញុំទេតែបើដឹកទៅប្រទេសណាអត់មានពាក់ព័ន្ធនឹងប្រទេសកម្ពុជាទេគេអត់មានខ្លាចហ៊ុនសែនការគម្រាមកំហែងហ៊ុនសែនទេគេដឹកខ្ញុំទៅខ្ញុំចាំទៅណាគឺបានតាមចិត្តមួយសេរីបាទដោយសេរីអត់មានបញ្ហាអីតតសោះបាទអាដាមដូចកន្លងមកអាដាមជាយាមទៅកម្ពុជាវិញដែរប៉ុន្តែឥឡូវហ្នឹងខាងរដ្ឋាភិបាលហើយព្យាឲ្យចាប់ខ្លួនអនុមខ្លួននេះអាដាមគិតថាជាឱកាសទៅវិញនេះដើម្បីបើកផ្លូវឲ្យអាដាមទៅកម្ពុជាវិញទៅបាទខ្ញុំមិនចាប់អារម្មណ៍តតសោះខ្ញុំបានលើកឡើងកបាញ់មិញហើយនេះជាសង្គ្រាមចិត្តសាស្ត្រទេគេចង់ឲ្យលើករឿងគេចង់ចាប់ខ្ញុំប៉ិនមិនថាអាគេលើករឿងថា Interpol ចង់ចាប់ខ្ញុំណាដើម្បីបិទបាំងរឿងពិតដែល Interpol នឹងតាមចាប់នឹងត្រៀមចាប់ហ៊ីងប៊ុនហៀងនិងហុយពិសិដ្ឋហើយត្រៀមចាប់ហ៊ុនសែនពេលដែលគាត់ចោះចេញពីតំណែងអញ្ចឹងបាទខ្ញុំជឿថាហ៊ុនសែនទៅវិញទៅមកគាត់ចេះតែប្រកាសអញ្ចឹងណាប៉ិនគាត់អត់ហ៊ានទេគាត់អត់ហ៊ានផ្ទេតំណែងឲ្យកូនគាត់ទេបើផ្ទេតំណែងឲ្យកូនគាត់ត្រូវចោះចេញពីតំណែងឥឡូវរបស់គាត់ជានាយករដ្ឋមន្ត្រីពេលហ្នឹងគេចាប់គាត់រឿងនេះរឿងសំខាន់ហ៊ុនសែនចង់បង្វែរអារម្មណ៍យើងណាគាត់យករឿងសំរងស៊ីអីណាប៉ុន្តែរឿងសំរងស៊ីនោះរឿងខ្ចលសិតដែលគាត់បណ្ឌិតគាត់បំប៉ោងពីសូនឲ្យយើងយកមកនិយាយថាគេតាមចាប់សំរងស៊ីតែមែនទេគេតាមចាប់ហ៊ុនសែន
nâng á chỉ là bệnh là bao quát nâng á chỉ sầm kriem chất là sa để dương thời thể thể dơ ta sầm kriem nâng vì miền về miền sa đạp và giao giang mạch sầm rạp hồn sai sầm rạp bạc bộ hồn sai để tiền lược láng ấy hướng bạc đất ấy thay thay từ lược láng thay thay nè còn miền là na chắc là rong to trở sa không bị phục lộ sáng ngặt chứ điệp không xa qua đời miền ông đã chết ấy sáng ngặt chứ điệp ta về rương khôn sang tranh cái đây sao đẹp xí à nâng kia để dây tặng ọc nè rương kia phóng chắc hơi bị sất nâng hình vần hiên kia để dây tặng ọc nè rương này kia triêm chắc khôn sang bên khôn sang cho tranh bị đầm này kia để dây tặng ọc nè chắc dương mơ ta dương mơ xa qua đời miền ông đã chết tại bởi kia để dây bị rương ấy mối sống chắc ở rộng bất bực qua đời miền na tranh tập pi sọc hôm mai để cái trong vòng vai à rong dương vì vì rương để phơi ở cái chư chấp ở cái à mắt ở cái pay khai ở rương chấp khôn sáng à nó khôn khôn sáng pay qua tập bậc cao ở rương thay cái trong chấp xong là si mình dương cùng châu nông là bay nữa và là bay nữa dương tranh tranh à ca vòng vai à rong à ca quân phong thôi sầm kim giật sầm kim chặt xa hai bạn Adam ករណី លោក ហ៊ីមុន ហៀង ឬក៏ សំណុំ រឿង បោកប្រាស់ បែក 30 មីនាទី ឆ្នាំ 2017 នេះ គឺ លោក ហ៊ីមុន ហៀង អង្គរៈ លោក ហ៊ុន សែន មួយ រូប ក្នុង ចំណោម 2 រូប លោក ហុយ ពិសិដ្ឋ ហ្នឹង គឺ បាន បដិសេធ ថា លោក មិន បាន ពាក់ព័ន្ធ នឹង សំណុំ រឿង នេះ ទេ លោក ថែម ទាំង ទាម ទារ ឲ្យ បង្ហាញ ភស្តុតាង ផង នៅ ចំណុច នេះ សូម អាដាម និង លោក នាង ស្ដាប់ ការ អះ អាង របស់ លោក ហ៊ីមុន ហៀង បន្តិច សិន បាទ khi ông mang đọc chụp lại chụp đập lên rồi mới chụp vào và chụp đập lên cũng cứ quá ha cái chặt chân này hàng khi ông mang cái chặt chân đấy rồi bị buôn lấy gặp các người kia không gặp sao không mang làm cái chặt con này lắm bữa hôm nay chưa có nè đây chúng cho cũng phải hai cái chúng tôi cũng cho lại chúng bao quá cho bao cái mới giỏi chúng mới thích mẹ đang nhầm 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 có phong tiếp ra đấy nhầm tiêm tiêm được cái tiêm âm mà tiêm âm mà tao lao cả bằng tao lao mang lên đi học cái tốt cái mà cho ra những cho đây tập ra mới học vô pro mới mua ấy thế mà cho được chẳng nghe học đấy còn tôi tập bón này mình được bón này mua នេះគឺជាការបដិសេធរបស់លោកហ៊ីមុនហៀងកន្លងមកជាមួយវិទ្យុអសេរីអៃដាំលោកហ៊ីមុនហៀងគំរាមទៀតថាគាត់ឲ្យទាមទាររកភស្តុតាងមកឃើញគាត់បោកប្របាច់នៅកន្លែងណាហើយមិននៅតែចោទទៀតគាត់ត្រៀមកំភ្លើងធំបងត្រឡោកអីមកខ្ញុំអត់សុខស្គាល់ទេថាចំណុចនេះយ៉ាងម៉េចដែរអៃដាំបាទតឡាការបារាំងគេបានស៊ើបអង្កេតរយៈពេលជាង20ឆ្នាំបានគេរកឃើញថាអំពើភេរវកម្មគប់ក្របបែកមកលើក្រុមបាតកោដែលខ្ញុំដឹកនាំថ្ងៃ30មីនាឆ្នាំ1997ហ្នឹងណាគឺគ្មាននរណាក្រៅពីក្រុមអង្គរៈលោកហ៊ុនសែនទេគេមានភ័ស្តុតាងគ្រប់គ្រាន់ហើយភ័ស្តុតាងប៉ូលីសអាមេរិកាំង FBI ភ័ស្តុតាងអង្គការសហប្រជាជាតិដែលគេមានអ្នកសង្កេតការអ្នកឃ្លាំមើលគេប្រមូលទាំងអស់ភ័ស្តុតាងហ្នឹងអញ្ចឹងតឡាការបារាំងគេអត់លេងសើចទេគេស៊ើបអង្កេតជាង20ឆ្នាំបានគេសន្និដ្ឋានថាអង្គរៈហ៊ុនសែនអ្នកចូលរួមអញ្ចឹងអង្គរៈហ៊ុនសែនអ្នកណាធ្វើមេអង្គរៈហ៊ុនសែនអាមេនឹងទទួលខុសត្រូវធំជាងគេគឺហ៊ីងប៊ុនហៀងនិងហុយពិសិដ្ឋគាត់ទៅបាក់គេសួរមកកលាក់ទៀតថាហ៊ីងប៊ុនហៀងនិងហុយពិសិដ្ឋហ៊ានធ្វើអីដោយខ្លួនឯងដោយមិនមានការណែនាំមិនមានបញ្ជាពីហ៊ុនសែនទេថាមិនអាចទៅរួចទេហ៊ីងប៊ុនហៀងហុយពិសិដ្ឋធ្វើអីទាំងអស់ហើយហ៊ីមុនហៀងគាត់ទទួលស្គាល់ហើយគាត់ថាគាត់ធ្វើតាមបញ្ជាសម្ដេចទាំងអស់អញ្ចឹងគេសន្និដ្ឋានចុងក្រោយគឺហ៊ុនសែនហ៊ុនសែនជាអ្នកបញ្ជាហ៊ុនសែនជាអ្នកទទួលខុសត្រូវធំជាងគេហ៊ុនសែននឹងមានទោសធ្ងន់ជាងគេអានឹងដែលធ្វើឲ្យហ៊ុនសែនបារម្ភនឹងដែលឲ្យធ្វើឲ្យហ៊ុនសែនគាត់បង្វែរដានបង្វែរអារម្មណ៍ថាឥឡូវមិនមែនរឿងគាត់ទេរឿងសំរងស៊ីប៉ុន្តែរឿងសំរងស៊ីគឺខ្ញុំនិយាយឲ្យមិនអញ្ចឹងសំរងស៊ីអត់ដែលមិនកុំនិយាយថាសម្លាប់មនុស្សប៉ះសក់មកសរសៃរបស់មនុស្សណាទៅបៀតបៀនគេមិនដែលតតែសោះសំរងស៊ីមិនដែលទៅជួញដូរគ្រឿងញៀនមិនដែលជួញដូរមនុស្សមិនដែលប្រព្រឹត្តអំពើពុករលួយលួចជាតិមួយកាក់ក៏អត់ដែរដែរអញ្ចឹងវាគ្មានរឿងគ្មានហេតុផលអីនឹងតាមដានសំរងស៊ីតែបើរឿងយើងបែរមកមើលហ៊ុនសែននេះប៉ះពួកគាត់ណាសាច់រឿងដែលខ្ញុំលើកឡើងអាមាញ់មាញ់នេះគឺពាក់ព័ន្ធគឺហ៊ុនសែនពាក់ព័ន្ធទាំងអស់អារឿងធនធននេះគេត្រូវចាប់ត្រូវចាប់បុគ្គលនោះយកទៅកាត់ទោសឲ្យបុគ្គលឲ្យតុលាការណាដែលត្រៀមកាត់ទោសបុគ្គលនោះគឺហ៊ុនសែនគាត់ពាក់ព័ន្ធទាំងអស់ជាមួយហ៊ីមុនហៀងនិងហុយពិសិដ្ឋរឿងហ្នឹងដែលធ្វើឲ្យហ៊ុនសែនភ័យហ៊ុនសែនអាម៉ាស់ហើយហ៊ុនសែនមិនដឹងធ្វើម៉េចលើករឿងអីសំរងស៊ីឯណាទៅដើម្បីបងវ៉ែអារម្មណ៍សាធារណៈមតិបាទ
អរគុណច្រើនដល់អ្នកសាយើងមានអ្នកស្ដាប់យើងមួយរូបគឺឈ្មោះមុំផលបាទសូមជ័យលោកមុំផលបាទសូមជ័យសួរលោកមុំផលបាទបាទសូមជ័យសួរលោកទីតាយ៉ាងហើយសូមជ័យសួរលោកប្រធានទីកញ្ញាផងហើយបងប្អូនអ្នកស្ដាប់ទាំងអស់ទីគោរពហើយបងប្អូនជំនួយរួមជីវិតទាំងអស់ទីស្នេហ៍ហើយសូមទោសទូរស័ព្ទខ្ញុំនឹងជិះលោកអើបងប្អូនហើយស្ដាប់សំណួរហ្នឹងបើសិនជាមានការជន់ត្បលលោកសួរហើយសូមមានការខាងទៅគាត់ទូទស្សនាខ្ញុំប្រាប់ឲ្យគេលឺទេហើយសូមអរគុណបងប្អូនហើយខ្ញុំមានចំណូល2សួរទៅលោកប្រធានចំណូលទី1តាអាញាធរកម្ពុជាឲ្យពលីអន្តពលថាទៅអន្តរជាតិអន្តរជាតិចាប់នោះតើមានប្រសិទ្ធភាពដែរឬទេគេយកចិត្តទុកដាក់ប៉ុន្មានទៀតរយដែរនៅក្នុងរឿងចាប់លោកប្រធាននេះបាទ2ចុះបើគេបណ្ដឹងលោកប្រធានបានអង្គភាពលីអន្តរជាតិចាប់តើថ្ងៃខាងមុខលោកប្រធានមានគម្រោងប្រដងអាញាធរកម្ពុជាពីបត់រំលោភសិទ្ធិមនុស្សបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគិតតកសម្រាប់លក្ខណៈប្រដងពលីអន្តពលវិញដែរឬទេបាទសូមអរគុណសូមជម្រាបសួរអតិភិបាលលោកប្រធានទីជំនាញបាទបាទអរគុណច្រើនលោកមុំផលបាទសំណួរទី1របស់លោកនឹងគឺលោកវ៉ាន់ចាន់ឡូតបានបញ្យលពីដើមទីនេះគេយ៉ាងក្បោះក្បាយដែរហើយអាយដមមានអ្វីចង់បន្ថែមទេបាទបាទដូចយើងនិយាយអំបញ្ញមិញអ្វីដែលហ៊ុនសែនប្តឹងខ្ញុំប៉ពួកហ៊ុនសែនប្តឹងខ្ញុំនេះអាហ្នឹងគឺបណ្ដឹងខ្ចលណាសំណើខ្ចលគ្មាននរណាគេចាប់អារម្មណ៍តតែសោះពីព្រោះជារឿងនយោបាយសុខសាស្ត្រដែលហ៊ុនសែនតាមធ្វើទុកបុកម្នេញខ្ញុំគាត់ដឹងថាខ្ញុំជានិមិត្តរូបនៃការតស៊ូរបស់ប្រជារាស្ត្រខ្មែរដែលចង់ឲ្យមានការផ្លាស់ប្ដូរអញ្ចឹងហើយបានគាត់ត្រូវរករឿងធ្វើទុកបុកម្នេញខ្ញុំនេះគេយល់ទាំងអស់ហើយបើហ៊ុនសែនធ្វើបាបខ្ញុំចង់ឆាឆៅខ្ញុំរករឿងខ្ញុំពេលណាគេយល់កាន់តែច្បាស់ថាហ៊ុនសែនជាជនប្រកាសំរងស៊ីជាអ្នកតស៊ូតាមបែបបទប្រជាធិបតេយ្យនឹងធ្វើឲ្យកិត្តិយសខ្ញុំឡើងទេបើហ៊ុនសែនសរសើរនរណាអ្នកនឹងមានបញ្ហាហើយអ្នកនឹងគឺច្បាស់ជាមនុស្សអាក្រក់អ្នកនឹងគឺច្បាស់ជាប្រជាពលរដ្ឋស្អប់ហើយយើងមើលពេលហ៊ុនសែនសរសើរនរណាសរសើរគណៈបកណាបុគ្គលនោះរលាយគណៈបកនោះរលាយហ៊ុនសែនធ្លាប់សរសើរព្រះអង្គម្ចាស់នរោត្តមរណរិទ្ធធ្លាប់សរសើរហ៊ុនស៊ីនប៉ិចឥឡូវយើងឃើញហើយវាស្នើនយោបាយព្រះអង្គម្ចាស់នរោត្តមរណរិទ្ធហើយវាស្នើហ៊ុនស៊ីនប៉ិចយ៉ាងម៉េចតើបើហ៊ុនសែនមកវាយប្រហារលើសំរងស៊ីអានឹងកោតសំរងស៊ីឡើងហើយកិត្តិយសសំរងស៊ីឡើងហើយអញ្ចឹងខ្ញុំអរគុណហ៊ុនសែនទេហ៊ុនសែនរឿងខ្ញុំកាន់តែច្រើនប្រជាប្រិយភាពរបស់ខ្ញុំកាន់តែឡើងបាទបាទអាដាមមុននឹងឈានដល់ចំណុចទី2អាដាមលើកឡើងថាបើសិនជាលោកហ៊ុនសែនតាមវាយប្រហារអាដាមកាន់តែខ្លាំងប្រជាប្រិយភាពរបស់អាដាមកាន់តែឡើងប៉ុន្តែបើមើលអំពីស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្ននេះបើសិនជាប្រជាប្រិយភាពអាយដាមឡើងមែនតើវាមានប្រយោជន៍អ្វីសម្រាប់ជាតិទេព្រោះអីអាយដាមមិនអាចធ្វើនយោបាយបាននោះបាទមិនអាចធ្វើនយោបាយបានពេលនេះធ្វើផ្ទាល់ប៉ុន្តែយើងឃើញទឹកចិត្តប្រជាពលរដ្ឋខ្មែរគឺផុសផុលកាន់តែផុសផុលឡើងផុសផុលឡើងពីមួយថ្ងៃទៅមួយថ្ងៃពីព្រោះមានការឈឺចាប់ឈឺចាប់កាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃស្ថានភាពបែបហ្នឹងនឹងធ្វើឲ្យមានការផ្លាស់ប្ដូរពីព្រោះហ៊ុនសែនគាត់ដូចអង្គុយលើឆ្នាំងបាយមួយដែលកំពុងតែពុះគាត់សង្កត់លើគម្របឆ្នាំងគាត់អង្គុយលើគម្របឆ្នាំងណាតែឆ្នាំងហ្នឹងគឺទឹកកំពុងតែពុះគង់តែថ្ងៃណាមួយឆ្នាំងហ្នឹងវាក្តៅវាផ្ទុះធ្វើឲ្យគាត់នឹងត្រូវចាក់ចេញពីតំណែងនឹងគាត់កំពុងតែអង្គុយនៅពេលហ្នឹងអញ្ចឹងយើងមើលទៅពីមួយថ្ងៃទៅមុខទៅមួយថ្ងៃយើងឃើញប្រជារាស្ត្រតស៊ូតវ៉ាសម្បាប់នៅលើទឹកដីប្រទេសកម្ពុជាហើយបញ្ហាជីវភាពរស់នៅបើមិនចង់និយាយថារឿងផ្លាស់ប្ដូររដ្ឋាភិបាលនេះយើងមើលតែជីវភាពជីវភាពរស់នៅរបស់ប្រជារាស្ត្រខ្មែរគឺកាន់តែយ៉ាប់យ៉ឺនទៅយ៉ាប់យ៉ឺនទៅរឿងបំណុលខ្ញុំចង់ថ្ងៃណាមួយយើងនឹងអត្ថាធិប្បាយរឿងបំណុលរឿងបំណុលនេះអត់មានដំណោះស្រាយទេអត់មានច្រកចេញទេ
và chia thiết khmer cứ chuẩn bị lui kí văn có căn từ tràn lang sau ta thấy ban chuẩn bị lui kí mọc pi rót ẩm nay mình đa tu nề ti là bóc luôn chỉ rót ẩm nay rót ẩm nay cứ bật lên chào bật lên bị chia rót chào đôi chỉ say va sọc hà bị ba ớt miên bẹt ớt miên năm bị chia rót ớt lui đã bị chia ba chục ngữ thay đã xa kêu xa kêu là miên sọc bị chia là ớt toàn được xây lui kí căn từ tràn lang các sự có khmer thưa sai thưa chồng ca khát rõ chân năng chẳng hạn bạn thấy được chạy lưu kì rõ chân năng đã bây bỏng pinh của vạc khát dương mơ nơi bà tiết đại kì miên nạc đất nôm để miên ở sở mặt tập hiệp kì mình đai là bà lên các sự có ai về tử nia đôi dọc thái kì riêng trăm ở miên tiếp xa luộc các sự phòng khăn phòng đầm lây xong rung ai ở ruộng ban mình mẹ là lấy các sự phòng ấp miên tiếp xa luộc khăn đầm lây thao sư để bỏ cháu thưa các sự có khai khát lưu nâng ạ rương nâng ạ để thưa ai khai khó thở chấm bẹo lưu kì đời xa ác sự mặt tập hiếp rồi bỏ rạp thạp bị bá luộc hôn xa chẳng hạn bạn bạn hà nước thử để miên đầm nóc say hay đầm nóc say ta bảo vậy để hôn san của bông trời phơi nước ăn miên này toàn tập đồ chỉnh toàn tập đồ rồi biếp đặng nón tập đồ rồi bóp đồ thằng đặng nón tai mà đong từ bây giờ bà rát khai ai ruột hết vì bẩm nở để thưa ai bây giờ bà rát khai rong trục bình tĩnh mà đong sập ngay này bạn ở con tràn ai đầm xong slide mình thích dẫn dừng miền bờ miền mấy cái đời miền cao slide top đi Interpol hay nè sắp dừng một lúc cứ lục sông nang bị thay bị tịch thay nâng mình thích tiếp theo là chụp lục ai xua một cái này đom xong xí hay xong sắp cao slide top đi Interpol mình thích dẫn bạn khang play Interpol bạn slide xa màu khang là gì vậy thá khi mình toàn thuê thắt thì bài lơ cả này khi mình thuê thắt thì bài lơ cả này chẹt lẽ ឬ បកគល ណា មួយ ឡើយ លើក ឡើង តែ ក្នុង កលតិស ពិសេស និង ដោយ មាន ការ យល់ ព្រម ពី ប្រទេស ជាតិ សមាជិក ពាក់ព័ន្ធ ប្រសិន បើ ឬ នៅ ពេល ដែល ប៉ូលីស នៅ ក្នុង ប្រទេស ជាតិ សមាជិក ចំនួន 195 ប្រទេស របស់ Interpol ចែក រំលែក ព័ត៌មាន ជាមួយ អគ្គលេខាធិការ ដ្ឋាន នៅ ទី ក្រុង លីយ៉ុង តាក់ទង នឹង ការ ស៊ើប អង្កេត នឹង បកគល នោះ ព័ត៌មាន នេះ នៅ តែ ស្ថិត នៅ ក្រោម កម្មសិទ្ធិ របស់ ប្រទេស ជាតិ សមាជិក នោះ យើង បាន ណែ នាំ ឲ្យ តាក់ទង អាជ្ញា ធរ ប៉ូលីស ជាតិ យើងសូមណែនាំឲ្យតាក់ទងទៅអាជ្ញាធរប៉ូលីសជាតិដែលពាក់ព័ន្ធសម្រាប់ព័ត៌មានណាមួយដែលតាក់ទងនឹងបុគ្គលនេះ Interpol មិនធ្វើអត្ថាធិប្បាយលើករណីជាក់លាក់ឬបុគ្គលណាមួយឡើយលើកលែងតែក្នុងកលតិស័កពិសេសនិងដោយមានការយល់ព្រមពីប្រទេសជាតិសមាជិកដែលពាក់ព័ន្ធប្រសិនបាទសូមបញ្ជាក់ខ្ញុំអាន2ដងបាទគឺតែមួយទេបាទគឺអស់ខ្លឹមសារប៉ុណ្្នឹងហើយខ្ញុំរសារអានបន្តក្នុងទូរស័ព្ទបាទអញ្ចឹងខាង Interpol គេមិនធ្វើអត្ថាធិប្បាយទេគេឲ្យតាក់ទងនៅខាងប៉ូលីសនៅក្នុងស្រុកនៅមានកម្ពុជាវិញហើយយើងព្យាយាមតាក់ទងទៅប៉ូលីសកម្ពុជាបន្ថែមទៀតបាទអាចដល់មានអ្វីបន្ថែមទេតាក់ទងបញ្ហានេះបាទប្រទេសដែលពាក់ព័ន្ធមួយទៀតសំខាន់ជាងប្រទេសដែលដាក់ពាក្យបណ្ដឹងអីសំណើឲ្យចាប់នរណាគឺប្រទេសដែលអ្នកដែលគេស្នើឲ្យចាប់នោះរស់នៅប្រទេសណាប្រទេសហ្នឹងណាប្រទេសពាក់ព័ន្ធដូចខ្ញុំនិយាយអញ្ចឹងប្រទេសបារាំងដែលខ្ញុំរស់នៅបើប្រទេសហ្នឹងដឹងថាគេឆោតប្រកាន់ខ្ញុំពីរឿងថានិយាយប៉ះព្រះមហាក្សត្រយើងនៅប្រទេសបារាំងនេះជាសាធារណរដ្ឋដូចខ្ញុំនិយាយអញ្ចឹងនៅប្រទេសបារាំងគេស្អប់ស្ដាច់ហ៎គេកាត់កកស្ដាច់គេកាត់កកស្ដាច់អញ្ចឹងប្រទេសណាលើកឡើងទៅទេសមរងស៊ីនិយាយប៉ះពាល់ស្ដាច់មិននិយាយនៅណានិយាយទៅប៉ិនមកនិយាយនៅប្រទេសបារាំងគេអស់សំណើចគេអស់សំណើចគេថាសុខគេគេអត់ត្រូវការស្ដាច់230ឆ្នាំហើយខ្ញុំយករឿងស្ដាច់អីយកមកនិយាយដូចជាវាអស់សំណើចវាគ្មានស្អីមួយជាដុំកំភួនជាខ្លឹមសារដែលលើកឡើងគួរឲ្យគេចាប់អារម្មណ៍ទេបាទអរគុណច្រើនខ្ញុំសូមជួបអ្នកស្ដាប់យើងមកពីប្រទេសថៃមួយរូបសិនគឺសូមចេញបាទបាទអឺជំនាញសួរលោកប្រធានជំនាញសួរវិទ្យុអសីសរៃវ៉ាហើយខ្ញុំបាទសំណាក់បាទខ្ញុំមានសំណួរពីរចង់សួរទៅលោកប្រធានបាទព
ប្រសិនបើករណីប៉ូលីសអង្គពលមិននេះបានបង្កស្រ័យយ៉ាងច្បាស់ហើយសម្រាប់ការចាប់ខ្លួនលោកវិធានប៉ុន្តែគេមិនធ្វើការអធិប្បាយទេប៉ុន្តែក្នុងករណីមួយប្រសិនបើមានករណីនឹងកើតឡើងតើលោកវិធានគិតយ៉ាងណាឬក៏យល់យ៉ាងណាដែរចំពោះវិធានការរបស់ប៉ូលីសអង្គពលដែលចង់បញ្ជូនខ្លួនតាមសំណើរបស់រាជរដ្ឋាភិបាលមកគ្រប់ផ្នែកវិញតើលោកវិធានមានគេហៅថាមតិយល់ឃើញយ៉ាងម៉េចដែរសម្រាប់ករណីនឹងកើតឡើងមែនបាទនឹងទី1ទី2ខ្ញុំចង់ដឹងថាហេតុអ្វីបានជារាជរដ្ឋាភិបាលបច្ចុប្បន្នមានការកាត់ទោសឬក៏ចង់ចាប់លោកប្រធានប៉ុន្តែមិនបើកផ្លូវឬក៏មិនអនុញ្ញាតឲ្យលោកប្រធានចូលស្រុកវិញតើក្នុងករណីហ្នឹងតើហេតុអ្វីបានជាគាត់ធ្វើអញ្ចឹងគឺដើម្បីអ្វីប្រសិនបើគាត់ចង់ចាប់លោកប្រធានគាត់អាចអនុញ្ញាតឲ្យចូលទៅស្រុកទៅហើយចាប់ទៅហើយគឺវាជាប់រឿងបាត់ហើយមិនឲ្យរឿងអូបលាយពេលរយៈពេលជាច្រើនឆ្នាំរហូតមកដល់ពេលនេះហើយនៅតែកោតទោសហើយចោទប្រកាន់ពីបតមួយទៅបតមួយតើអានឹងវាយ៉ាងម៉េចដែរលោកប្រធានសូមការបកស្រាយបាទបាទសូមអរគុណសូមជម្រាបបាទសូមអរគុណច្រើនលោកសំណាងបាទសូមចែកដល់បាទការកាត់សម្គាល់របស់លោកដែលទើបតែនិយាយអបាញ់មិញហ្នឹងគឺត្រឹមត្រូវជាទីបំផុតមិនមែនមានតែខ្ញុំម្នាក់ឯងសហការីខ្ញុំដូចឯងឆៃអៀងមូសុខួរតំណាងរាស្ត្រមកពីគណៈបក្សសង្គ្រោះជាតិសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបក្សសង្គ្រោះជាតិច្រើនណាស់ត្រូវទទួលការដេកាឲ្យចាប់ខ្លួនថាគេតាមចាប់គេចង់ចាប់ដល់ពួកគាត់ចង់ទៅស្រុកខ្មែរវិញទៅប្រឈមមុខជាមួយតឡាការទៅឲ្យចាប់ចាប់តែគេអត់ឲ្យអត់ឲ្យទៅអាប៉ាសពតណាលិខិតឆ្លងដែនគេអត់ធ្វើឲ្យវាហួសសុពលភាពតែសុំនៅស្ថានទូតខ្មែរនៅក្រៅប្រទេសគេអត់ធ្វើឲ្យចង់ទិញសម្បត្តិក្បាលហោះក្រមហ៊ុនអាកាសចរអត់លក់ឲ្យគេថាគេទទួលបញ្ជាពីអាជ្ញាធរហ៊ុនសែនអត់ឲ្យដឹកបុគ្គលទាំងនោះមានតែរូបខ្ញុំផងដែរប៉ុន្តែមានសហការីជាច្រើនទៀតដែលមិនអាចទៅប្រទេសកម្ពុជាបានពីព្រោះគេបិទគ្រប់ច្រកតាមការពិតណាគេខ្លាចវត្តមានរបស់ពួកយើងគេគាត់ទៅថាតាមចាប់តាមចាប់ប៉ិនគេអត់ហ៊ានចាប់ទេគេអត់ចង់ឲ្យយើងទៅឲ្យចាប់ទេពីពួកដឹងថាយើងទៅពជាបរដ្ឋខ្មែរច្បាស់ជាងើបហើយងើបហើយរងចាំតែឱកាសនឹងដើម្បីងើបជំរុញឲ្យមានការផ្លាស់ប្ដូរសូមយល់ឲ្យច្បាស់រឿងហ្នឹងបាទបាទបាទលោកសំណាងមិញហ្នឹងគឺបានសួរថាបើសិនជាក្នុងករណីដែលប៉ូលីសអ៊ីនតពលធ្វើតាមវិជារបស់រដ្ឋាភិបាលកម្ពុជាមែនអាដាមមានការឆ្លើយតបបែបណាមិនចាំបាច់នឹកទៅដល់នឹងទេវាមិនទៅរួចទេដូចខ្ញុំនិយាយបាញ់មិញណារឿងនឹងមានតែនៅក្នុងខួរក្បាលមនុស្សខលខូចនៅទីក្រុងភ្នំពេញពួកប៉ាពួកហ៊ុនសែនទេវាមិនអាចគេនឹកឃើញថាអាចចាប់សំរងស៊ីពីរឿងនយោបាយតាមបណ្ដឹងរបស់ហ៊ុនសែនណាអត់មានលទ្ធភាពទេលទ្ធភាពនឹងសូន្យសូម្បីតែមួយវិនាទីគេយកគេមិនយកមកគិតពិចារណាផងគេដឹងថាអារឿងនេះរឿងខ្ចលរឿងអត់បានការរឿងបង្វែរដានបង្វែរអារម្មណ៍ចង់ឲ្យយើងនឹងកុំគិតអារឿងគេចង់ចាប់ហ៊ុនសែនពួកហ៊ុនសែនថាលើគេចង់ចាប់សំរងស៊ីវិញដូច្នេះកុំចំណាយពេលរឿងនឹងអត់បានការទេតែខ្ញុំសូមឲ្យបងប្អូនទាំងអស់តាមដានវិញ2023នេះខាងមុខនេះទី1ត្រូវយកហ៊ីងប៊ុនហៀងហើយនឹងហុយពិសិដ្ឋមកកាត់ទោសឥឡូវបើលោកហ៊ីងប៊ុនហៀងមិញសាប់បាត់សភាគាត់ណាបើគាត់គ្រាន់បើថាអត់មានគាត់អត់មានពាក់ព័ន្ធទេឥឡូវឲ្យគាត់មកបង្ហាញមុខនៅចំពោះមុខតុលាការបារាំងមើលយកមកគាត់ដោះស្រាយយ៉ាងម៉េចដោះសារយ៉ាងម៉េចឲ្យគាត់មកនិយាយប៉ុន្តែបើគាត់ហ៊ានមកគេចាត់សិនខ្នោះសិនបានគេរៀបចំកាត់ទោសអានឹងសុំគាត់មកដោះសារតែបើគាត់និយាយតែពីស្រុកខ្មែរអានឹងអត់បានការទេអានឹងរឿងហ្នឹងសុំតាមដានរឿងហ្នឹងទៅអស់គ្នាហើយទី2ឥឡូវតាមដានហ៊ុនសែនចោះចេញពីតំណែងពេលណាអានឹងបានមានដឹកការចាប់មកអានឹងបានមានបញ្ជាពីតឡាការបារាំងហើយប៉ូលីសអន្តរជាតិអិនតាប៉ូលនិងសហការពពុះវិទ្យាតងនៅបាត់អូក្រែន
mình mình chặt trong hướng để vô bay chlau chlong kia rồi viên nè để vô bay anh nói rương để vô bay sát sát cái ấp chấp à lắm ấy bắt là rương sầm lặp mà nú ở ông bơ phê về cam à phê về cam nơi sọc mai nó cứ riệp chấm là rất ẩm này rất ẩm này nữa nè riệp chấm thưa ông bơ phê về cam rất ẩm này nó chỉ rất ẩm này phê về cỏ nước bọc cô để bẹp bón ở nơi bị cày ông bơ phê về cam tôi khai xăm sầm mình nói sầm một con bồ đào cái sầm bẩn đó tam chặt men vì buộc thưa ai mà nước sập thưa ai mà nước độ buộc thun miên ca bằng hồ chiêm nếu ai ông bơ phê về cam đại kỳ trời tài về mốc hay chấp nẹt đại tự tuôn khó trời mình mẹ nửa hướng xong đẹp si chị tiên hôn san hay xong đẹp si cà pia phải chia đi hôm mai thà hôn san thơ ba phải đi hôn san bụng rồi lui hôn san praka nửa dây papa nó cứ nửa dây mùi sờ rây nơi sọc kê kia na tham chấp hướng chân thế miền ở hôn san nó quạt phật cầm nước quạt praka quạt thà nơi sọc ná ở nhà na hiền chị tiên ra tham bị bá thời tại chấp bạn đã thua cái ở sầm nơi luôn anh chân bạch ca thọp thơm mê tóp khoai cầm cả hôm sập lắp kê tam chất đi toàn đập hiếp với chân sang được kê nó miên à rong miên phát cầm đất đôi khuôn nè chẳng hạn bạn sau bóng con cầm chắp à rong à vậy đã hôn sai hay bạc bộ hôn sai để dây bị prung pinh mà nó cầm chắp à rong ta là sao chắp à rong rương mèn đen cầm chắp à rong là rương bạc cả បាទរឿងមួយទៀតដែលសំណួរលោកមុំផលហើយដល់បានចាប់ប្រកាន់ថារដ្ឋាភិបាលលហ៊ុនសែនចិត្តថាបាល់ភេវកម្មនេះដែរហ្នឹងលោកមុំផលបានសួរសេរីនឹងដែរថាតើឯកឧត្តមនឹងប្តឹងបកទៅប៉ូលីសអ៊ីនតប៉ូលវិញទេតកតងនឹងការគ្រប់គ្រងរបស់លហ៊ុនសែនដែលមានអំពើក្រិតច្រើននេះបាទនីតិវិធីគេអត់ប្តឹងទៅប៉ូលីសទេគេប្តឹងទៅតុលាការតតុលាការចេញដីកាចាប់បានតារាការស្នើឲ្យប៉ូលីសអន្តរជាតិចាប់អ្នកនៅគេចោតប្រកាន់អញ្ចឹងខ្ញុំធ្វើតាមនីតិវិធីហ្នឹងខ្ញុំបានប្តឹងទៅតុលាការបារាំងហើយព្រោះខ្ញុំមានសញ្ជាតិបារាំងអ្នកណាសម្លាប់ជនជាតិបារាំងទោះជាសម្លាប់បានសម្លាប់មិនបានគ្រាន់តែប៉ុនប៉ងសម្លាប់ក៏មានទោសដែរអញ្ចឹងដោយសារខ្ញុំជាពលរដ្ឋបារាំងមួយរូបខ្ញុំប្តឹងទៅតុលាការបារាំងប្តឹងជាង20ឆ្នាំហើយបានតុលាការបារាំងស៊ើបអង្កេតអស់រយៈពេលជាង20ឆ្នាំហ្នឹងហើយគេសន្និដ្ឋានថាគ្មាននរណាក្រៅពីខុនសែនទេអញ្ចឹងហើយបានបន្តិចទៀតអានេះរឿងពិតដែលយើងនឹងឃើញទាំងអស់គ្នាទីទៀតហ្នឹងប៉ូលីសអន្តរជាតិតាមចាប់ខុនសែនអាហ្នឹងវាមានសាច់រឿងតាំងពីដើមទីយើងធ្វើតាមនីតិវិធីតុលាការហើយតុលាការនឹងសហការជាមួយប៉ូលីសតាមចាប់ខុនសែនពាក្យរឿងចាប់សំរាស៊ីវាគ្មានហេតុផលវាគ្មានមូលហេតុអីតតើសោះអញ្ចឹងរឿងដូចថាប៉ូលីសតាមចាប់ខ្ញុំអានឹងរឿងគេប្រឌិតពីភ្នំពេញទេតាមសូមឲ្យបងប្អូនតាមដានចាំមើលអារឿងមែនតើឬគេតាមចាប់ខុនសែនអានឹងបានជារឿងមែនតើបាទអរគុណឯកឧត្តមដសានៅចុងក្រោយនេះខ្ញុំចង់ប្រវាយសាច់រឿងមួយទៀតតទៅនឹងកិច្ចប្រជុំអាស៊ានសូមអាដាមដឹកគ្លីចុងក្រោយនេះតើអាដាមមានគម្រោងនៅពេលនេះមានការស្នើសុំណាមួយទៅប្រទេសមហាអំណាចដែលនឹងទៅចូលរួមកិច្ចប្រជុំអាស៊ានចាប់ពីថ្ងៃទី8ដល់ថ្ងៃទី13វិច្ឆិកាខាងមុខទេពិសេសយើងមានលោកជូបៃដិនឲ្យបានទៅចូលរួមឲ្យដែរនោះបាទសហការីខ្ញុំជាមួយនឹងអ្នកដែលគ្រប់គ្រងរដ្ឋាភិបាលតបតៃនៅប្រទេសកម្ពុជាយើងមានគម្រោងមួយចំនួនដែលយើងកំពុងតែធ្វើកំពុងតែអនុវត្តតាក់ទងជាមួយនឹងរដ្ឋាភិបាលជាមិត្តដែលនឹងទៅចូលរួមដែលមានតំណែងនឹងចូលរួមហើយយើងបានស្នើឲ្យគេធ្វើអ្វីខ្លះយើងមិនអាចនិយាយមុននឹងសម័យខ្លួនដែលយើងបានពឹងពាក់គេបានគេចាប់ផ្ដើមធ្វើអ្វីតាមសំណើយើងមិនអាចនិយាយមុនទេតែចំពោះខ្ញុំគឺដូចខ្ញុំបាននិយាយបាញ់មិញហើយខ្ញុំស្អែកការស្អែកហ្នឹងខ្ញុំត្រូវទៅទីក្រុង Brussels ទៅជួបជាមួយថ្នាក់ដឹកនាំអឺរ៉ុបជួបជាមួយនឹងសភាអឺរ៉ុបហើយរួចទៅខ្ញុំនឹងទៅសហរដ្ឋអាមេរិកក្នុងពេលឆាប់ឆាប់ហ្នឹងដែរតាក់ទងជាមួយអ្នកដែលកំពុងថាសកម្មក្នុងការស្នើជំរុញឲ្យអន្តរជាតិជួយអន្តរាគមប្រទេសកម្ពុជាទោះជាហ៊ុនសែនគាត់ប្រើអំណាចប្រកាសយ៉ាងណាតែមានសម្ពាធរួមសម្ពាធខ្លាំងមកពីគ្រប់ទិសទីខ្ញុំជឿថានឹងមានប្រសិទ្ធភាពខ្លះបាទបាទអរគុណអាចារ្យ
ទៅអាដាមចេញទៅប្រូសែលនៅថ្ងៃណាហើយនឹងលើកពីបញ្ហាវិជ្ជាលក្ខបាទទៅពីរថ្ងៃទៀតហ្នឹងបាទពីរថ្ងៃទៀតហ្នឹងនឹងទៅហើយលើកពីជំហរអឺរ៉ុបជំហរអឺរ៉ុបតាក់ទងទៅនឹងស្ថានភាពនៅប្រទេសកម្ពុជារបាយការណ៍របស់អ្នកនាំពាក្យពិសេសអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិឃើញរបាយការណ៍ពីស្ថាប័នអន្តរជាតិជាច្រើនគេទើបតែចេញជាបន្តបន្ទាប់ហ្នឹងដូចជាស្ថាប័នចុងក្រោយថាប្រទេសដែលមាននីតិរដ្ឋអន់ជាងគេដែលអត់គោរពច្បាប់តរតសោះនិយាយតែមាត់តែច្បាប់មែនទែនអត់គោរពតរតសោះនៅតំបន់អាស៊ីយើគឺប្រទេសកម្ពុជាទៀតជាងគេគឺអត់មានការគោរពច្បាប់តរតសោះរបាយការណ៍ដែលចែងថាតឡាកានៅស្រុកខ្មែរដែលជាតឡាកាអាយ៉ងមិនមែនឯករាជ្យតរតសោះអានឹងគេប្រៀបធៀបទៅឃើញថានៅប្រទេសកម្ពុជាគឺស្ថានភាពតឡាកានឹងអន់ជាងគេបំផុតស្ថានភាពការនៃការសម្ដែងវតិចំពោះអ្នកសារព័ត៌មានអីនោះគឺអង្គការផ្សេងផ្សេងទាំងអស់គេនិយាយដូចគ្នាគឺថាស្ថានភាពនៅប្រទេសកម្ពុជាយ៉ាប់យ៉ឺនជាងគេទាំងអស់អញ្ចឹងពេលថ្នាក់ដឹកនាំប្រទេសជាមិត្តទូទាំងពិភពលោកណាមកជួបជុំគ្នានៅប្រទេសកម្ពុជាมันអាចធ្វើមិនដឹងមិនឮទេមកដល់ប្រទេសមួយដែលស្ថានភាពសិទ្ធិមនុស្សស្ថានភាពសិទ្ធិសម្ដែងមតិជាពិសេសស្ថានភាពក្នុងការបោះឆ្នោតឲ្យមានសិទ្ធិសេរីភាពចូលរួមក្នុងការបោះឆ្នោតក្នុងភាពស្មើគ្នាគឺនៅប្រទេសកម្ពុជាវាអន់ជាងគេវាយ៉ាប់យ៉ឺនជាងគេទៅអស់ខ្ញុំជឿថាតំណាងប្រទេសដែលមានឥទ្ធិពលមកជួបជុំគ្នានៅប្រទេសកម្ពុជាគេច្បាស់ជាលើករឿងនឹងគេមិនមកគេធ្វើថ្លង់ធ្វើខ្វាក់ធ្វើមិនដឹងមិនដឹងឯបានជាមកដល់ហើយត្រូវតែលើករឿងទាំងអស់នឹងលើកពីស្ថានភាពប្រទេសកម្ពុជាដែលទាមទារឲ្យមានការកែលម្អបាទបាទបាទអរគុណច្រើនអាយដាមសំរងសិទ្ធិថាយើងដល់ទីបញ្ចប់ថាខ្ញុំបាទសូមគ្រប់លីអាយដាមបាទអរគុណជម្រាបលាលោកទីនសាការីយ៉ាជម្រាបលាបងប្អូនជនរួមជាតិនិងកូនចៅទាំងអស់ដែលកំពុងចូលរួមក្នុងកម្មវិធីយើងនេះ